ថ្ងៃនេះខ្ញុំនាំទាំងអស់គ្នាទៅរៀបចំខ្លួនដើម្បីទៅហែលទឹកពេលព្រឹកជាមួយខ្ញុំទាំងអស់គ្នានិយាយទៅព្រឹកនេះគឺខ្ញុំមានអារម្មណ៍ថាស្រស់ស្រាយខ្លាំងហ្មងដោយសារថ្ងៃហ្នឹងថ្ងៃបុណ្យចម្រើនបជនសម្ដេចតាទាំងអស់គ្នាអ្នកមើលបានទៅដើរលេងដល់ណាខ្លះក្នុងបើថាបានដើរលេងទម្លាក់រូបនៅក្នុង comment ខ្ញុំបានមើលផងហើយបើសិនជាអ្នកគេនៅផ្ទះវិញអាចមើល vlog ខ្ញុំបានអញ្ចឹងចូលមកដល់ morning routine ខ្ញុំដំបូងគេគឺដោះថ្មិញហ្នឹងហើយមានអីទៀតតែនេះខ្ញុំច្រឡំមួយទឹកហើយមុនណាអ្នកគ្នាប៉ុន្តែ first step គឺគួរតែដោះថ្មិញសម្រាប់ថ្នាំថ្មិញខ្ញុំប្រើអ្នកបានមើលវីដេអូ night routine ខ្ញុំមុនហើយគឺដឹងហើយ brand C Smile ហ្នឹងឯងទាំងអស់គ្នាថ្នាំថ្មិញមួយនេះទាំងអស់គ្នាគឺជួយឲ្យទាំងអស់គ្នាបំបាត់ក្លិនមាត់ជួយឲ្យថ្មិញសទៅច្រាំងមាត់អីហ្នឹងគឺអត់មានទេគឺអស់ហ្មងនេះគឺខ្ញុំនិយាយចេញពី experience របស់ខ្ញុំផ្ទាល់សំខាន់នៅលើ packaging ពួកគាត់ក៏មានពីរបៀបប្រើប្រាស់របៀបរក្សាទុកអីមួយ set ហ្មងទាំងអស់គ្នាអញ្ចឹងណាគេអាចចេះពីរបៀបដោះថ្មិញអីហ្នឹងគឺអាចមើលបានហើយចំពោះអត្ថប្រយោជន៍នៃការប្រើប្រាស់ថ្នាំថ្មិញមួយហ្នឹងអីក៏មាននៅលើហ្នឹងដែរអញ្ចឹងបើសិនជាទាំងអស់គ្នាចាប់អារម្មណ៍អាច contact ទៅកាន់ Facebook page ដែលខ្ញុំបានដាក់នៅខាងលើនេះបាន។